ប្រផ្នូលនិងអត្ថន័យនៃការយល់សប្តិឃើញកន្សែង កន្សែងដៃ កន្សែងជូត ឬក៏ក្រដាសជូត។ បាទ បើសិនជាពុកម៉ែបងប្អូនយល់សប្តិឃើញកន្សែងជូត ឬក៏ក្រដាសជូតដែលមាននៅក្នុងពេលបរិភោគអាហារ ទំនាយថាអ្នកអាចបំពេញភារកិច្ចដែលអ្នកនឹកស្មានថាហួសពីសមត្ថភាព ឬក៏ហួសពីកម្លាំងរបស់អ្នកបាន។ បើយល់សប្តិបត់កន្សែងជូត ទំនាយថានឹងមានការអញ្ជើញឲ្យអ្នកចូលរួមក្នុងការងារសង្គមមួយ ដែលអ្នកមានបំណងប្រាថ្នាយ៉ាងខ្លាំង។ កន្សែងដៃ យល់សប្តិឃើញកន្សែងដៃប្រឡាក់ ឬក៏ឃើញវាមានប្រឡាក់ឈាម ទំនាយថានឹងមានកើតវិវាទ។ បើយល់សប្តិឃើញកន្សែងដៃធ្វើពីអំបោះកប្បាស ទំនាយថាអ្នកនឹងអាចទទួលលាភបានដោយពឹងលើខ្លួនឯងច្រើនជាងពឹងគេ។ យល់សប្តិឃើញកន្សែងដៃធ្វើពីរោមចៀម ឬក៏អំបោះឡែន ទំនាយថានឹងមានអំពើលួចក្បត់។ បើអ្នកយល់សប្តិឃើញកន្សែងដៃធ្វើពីសូត្រ ទំនាយថាអ្នកនឹងទទួលបានលាភ។ យល់សប្តិឃើញកន្សែងដៃដែលរហែក ទំនាយថានឹងមានការរាំងស្ទះដល់មុខរបរឬប្រកបអាជីវកម្មរបស់លោកអ្នក។ យល់សប្តិថាបានបាត់កន្សែងដៃ ទំនាយថានឹងត្រូវមានផ្ដាច់ការទាក់ទងគ្នាជាមួយមិត្តភ័ក្តិឬក៏សាច់ញាតិណាមួយ។ យល់សប្តិថាអ្នកបានទិញកន្សែងដៃ ទំនាយថាចូលប្រយ័ត្នចំពោះគំនិតចង់ធ្វើការផ្សងព្រេងថ្មីៗទៀត ឬក៏ចំពោះល្បែងស៊ីសងជាដើម។ យល់សប្តិថាបានទទួលកន្សែងដៃ ទំនាយថានឹងបានទទួលសេចក្តីរីករាយនៅក្នុងចិត្ត។ យល់សប្តិបែកញើសឬក៏ញើសសម្បោរដាក់កន្សែងដៃ ទំនាយថាអ្នកនឹងត្រូវឡើងបុណ្យស័ក្តិក្នុងតំណែងរាជការ។ យល់សប្តិជូតមុខឬជូតថ្ងាសនឹងកន្សែងដៃ ទំនាយថាអ្នកត្រូវគេសុំឲ្យទទួលខុសត្រូវមួយផ្លែត។ យល់សប្តិបក់នឹងកន្សែងដៃ ទំនាយថាអ្នកនឹងបានមិត្តសម្លាញ់ថ្មីម្នាក់ជាអ្នកមានសំណានចិត្តល្អ ចូលរាប់អានគេចុះ។ យល់សប្តិបោកកន្សែងដៃ ជាការហាមមិនឲ្យចាយវាខ្ជះខ្ជាយនោះទេ។ កន្សែងបងក យល់សប្តិយកកន្សែងបងកជូតក្បាលឬទទូ ទំនាយថាអ្នកនឹងបានពេញចិត្តនៅក្នុងរឿងស្នេហា។ យល់សប្តិយកកន្សែងនោះទៅបងកឬដណ្ដប់លើស្មា ឬឃើញគេកាន់ ទំនាយថាអ្នកនឹងជួបការលំបាកយ៉ាងខ្លីផ្នែកថវិកា បន្ទាប់មកទើបទទួលបានលាភចូលដោយមិនដឹងជាមុន។ យល់សប្តិឃើញកន្សែងបងក គឺត្រឹមតែថាឃើញតែប៉ុណ្ណោះ ទំនាយថានឹងមានលុយចូលព្រមជាមួយនឹងសន្តិសុខយ៉ាងល្អផង។ កន្សែងពោះគោ យល់សប្តិឃើញកន្សែងពោះគោស្អាត ទំនាយថាអ្នកកំពុងមានសុខភាពល្អនិងទ្រព្យសម្បត្តិបរិបូរណ៍ហូរហៀរ។ យល់សប្តិឃើញកន្សែងពោះគោសើមឬប្រឡាក់ ទំនាយថាអ្នកនឹងមានជួបការរាំងស្ទះ។ យល់សប្តិឃើញកន្សែងពោះគោធ្វើពីក្រដាស ទំនាយថាអ្នកកំពុងឈានដល់រយៈកាលមួយដែលការងាររបស់អ្នកនឹងត្រូវដើរត្រឡប់ថយក្រោយ។ បាទ ពុកម៉ែបងប្អូន សម្រាប់អត្ថន័យនៃការយល់សប្តិឃើញកន្សែងក៏បានបញ្ចប់ហើយ។ ជាចុងក្រោយមុននឹងបញ្ចប់ ខ្ញុំបាទក៏សូមគោរពជូនពរពុកម៉ែបងប្អូនឲ្យរកទទួលទានមានបានធ្វើដំណើរទៅណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាព។ បាទ សូមអរគុណ សូមគោរពលា។